បានបេះមិននោះដងបាត់អស់ពីណាផ្លែហ្នឹងផ្លែ1គីឡូអីរាប់ផ្លែណោះ6 7ឥឡូវបាត់អស់ពីបើណៃមិនបេះពីណាបើចាប់តាន់តគ្នានេះហ៎ មកម៉ែចង់ស្អីឲ្យមិនដកស្មៅបើជ្រាវទៅតែស្មៅអាណាបើអស់ហើយហើយមើលមេឃនឹងក្តៅស្មៅសាច់អស់ហើយ ងាប់ហើយហើយហេវចង់ងាប់ហើយអត់មានឲ្យលុយចាយអី100 រិះហើយកុំរិះហើយឡើងមួយថ្ងៃឲ្យចាយ500អាណាចាយស្អី ឲ្យឲ្យមិនម៉ែហើយដែរ អោម៉ែយើងហ្នឹងកុំរិះហើយកុំរិះ ហេវអើយ អូនេះលួរីតោអាអូនេះ ដល់ស្អីបាគេនោះ បាគេមិននៅផ្ទះហង តែនៅផ្ទះហើយទៅតែមួយវិញមិនដឹង អូយទៅមិនបេះបានណាអញនឹកខ្លួនហើយហែងចាំខ្លួនគួរអញឲ្យឡើងបេះហ៎ អើទៅไหนដែរទៅ អូនងងគួរចាអូយគួរឡើងមិនដល់ឡា ឡើងហើយផ្កាយឡើងអូចង់ចាំខ្លួនគួរអញចាំហើយលឿន អើយឡើងមួយចាងាប់ឯងបាក់មីអញមួយឡើយ អូយឡើងមួយទេហើយមិនស៊ីទេ តែសឹកណាមើលទៅឡើងបេះស៊ីរួចសឹកណាឲ្យឡើងដល់ អញអត់ទេហើយតែចង់ស៊ីដល់ប៉ុណ្ណាទៅ អូយឡើងទៅដល់ ទៅ ហើយបេះដូងផឹកទឹកសិនស្រេចទឹកដល់ហើយនេះស្រេចទឹកដូងដល់ហើយនេះនឹងបេះដល់អត់ទៀតអត់បេះដូងសិន ណាអញទៅថយដល់ទៅដល់ចាំអង្គុយអញឡើងបេះប្រាក់អាទៀតអត់ទេឡើងបានទៅបានហើយហើយកុំលងមើលបែកាគេដល់អឺទូ ដងហេអូនខៃនៅខំមកអីណាហេពីនេះអឺ ចាស់ទេអឺអីអីខ្ញុំមិនហៅបែងគ្រាន់ តិចគេមកបេះគ្រាំងមិនមិនគ្រាំងគេលើដើមដងហ្នឹងហេដងអីដូចជាបាត់ទេណែអីលួចបេះដងអីមែននេះឈាយនេះបាត់អស់ពីម៉ៃនេះអីលួចបេះដងអីមែនណាហេ អូយអត់ទេខ្ញុំតបបាត់បែទេអើយ អើយឡើងមកលឿនមកចិត្តទៅមក ឈប់អីគាត់ណែគាត់ណៃនឹងម្ដងអីបាត់ច្បាស់មកនេះណៃមិនខូចម៉េចមកធ្វើអីគេនៅហ្នឹងអីផ្លោះលបងផ្លោះអីមកលួចដងអីទេប្រយ័ត្នប៉ុណ្ណាវាអីចាប់ឲ្យវិញ អត់ទេអីកុំចាប់ខ្ញុំឲ្យប៉លីសខ្ញុំមិនទាន់បេះបានទេ អីបើចាប់មួយនេះខ្ញុំអត់បានបេះទេ វាអត់ទេខ្ញុំតបបានបេះមួយក៏មិនទាន់បានបេះដែរ អត់តបានបេះម៉េចនោះដងបាត់អស់ពីណាផ្លែហ្នឹងផ្លែ1គីឡូអីរាប់ផ្លែណោះ6 7ឥឡូវបាត់អស់ពីបើណៃមិនបេះពីណាបើចាប់តាន់តភ្នែកនេះហ៎យកតលាក់ណែអស់ហើយដង អឺអីដល់នេះគេបេះច្រាប់ទេខ្ញុំមិនទាន់បានបេះទេ បើណៃមិនបេះពីណាគេបើអីមកឃើញម្ដងណៃពឹងឡើងនេះពឹងឡើងមិញឃើញពឹងឡើងបើអីមកអត់ទាន់បេះទៀតហ្នឹងដឹងអស់ប្រហែលសោះសែមិនធ្លាយនឹងអស់ហងក៏មិនដឹងណៃខូចម៉េចដឹងមកលួចបេះដូងអីប្រហែលដងឯនេះដូងអីនេះមិនដឹងអស់ផ្លែលីងនេះលេះមកបោយស្មៅបោយស្មៅស្រាហ្នឹងតែប៉ិតមកលួចបេះដូងអីណៃខូចម៉េចប្រយ័ត្នប៉ិតប៉ុណ្ណាវាអីចាប់ដាក់ប៉ុស្តិ៍ អូយអីខ្ញុំមិនទាន់បានលួចហង ហ្នឹងយើងធ្វើចោលចេញលួចញ៉ែដំបងសយហ្មង បន្ទោសអីយើងហ្នឹងទៅបន្ទោសម៉ែម៉ែមិនឲ្យលុយយើងចាយផង ហើយម៉ែឈប់កាយគ្នាថញហើយចាញ់ស្ងាយថ្ងៃក្រោយតែមកឃើញលួចដូងអីទៀតដឹងដៃកាច់បាត់តិចប្រាប់ហើយក្មេងនេះកុំរៀលួចគេពេកដោកាហាយហ្មងដូងមិនបានបេះស៊ីមួយអងមិនលួចបេះដូងឯងអស់2 3បាត់ក្មេងអស់នេះ អឺម៉ែឲ្យដល់ទៅក្រោយហ្នឹងមកព្រមបេះដូងឲ្យហងថ្ងៃមុនបេះមកផឹកឡើងផ្អែម អីគេអាដូងក្រួយហ្នឹងមែនអាដូងដើមក្រួយមែនកន្លែងអ្នកបេះអីចោះងាប់ហើយ អឺហើយបើខ្ញុំមិនបេះណាគេអ្នកបេះចុះខ្ញុំបេះបានតែពីរហើយទឹកឡើងផ្អែមហ្មង ហើយម៉ែនេះឃើញពីណាវានៅអឺលើបើលើមស្មានតែវាលួចបេះដូងវាឃើញវាឡើងលេងវាថាវាបេះក្រងហើយម៉ែខំស្ដីឲ្យវាឡើងមកប្រាវមិនស្ដីឲ្យឡើងខ្លាំងព្រោះអីឃើញដូងបាត់ពីម៉ែអត់បានបេះហងស្មានវាលួចតែវាកន្លែងបេះចុះ ម៉ែប្រញាប់ទៅជេរវាហើយម៉ែអត់មានមកសួរខ្ញុំសិនទេ អឺហើយណាឡើយសួរបើឃើញវាឡើងលើដើមដូងទៅពេលឃើញម៉ែទៅវារត់ចុះពីលើដើមដូងមិនថាចោល។